Hallo. Hallo. Yeah.
មានព្រះនាមហៅថាក្រុងក្រៃសូក្រុងក្រៃសូដែលយើងបានតាំងហោវិធីរយៈពេល7ថ្ងៃនោះវាមានអានុភាពខ្លាំងប៉ុណាបើដូច្នេះយើងនឹងថ្លៃសូដើម្បីចង់ដឹងអានុភាពទាំងអស់នោះសូមសែបុនគុំគាថាលើកដៃប្រណមកណាសូមឲ្យថ្លៃសូបានសេចក្តីពងប្រាថ្នាយើងគម្រប់តាំងហោវិធី7ថ្ងៃព្រៀបដូចដំរីសាទាំងឡប់ចូលសន្ធិដ្ឋក្នុងខ្លួនយើងទាំងអស់បើដូច្នេះនឹងឡើងទៅកន្លែងសំឡាញ់ដើម្បីលាសំឡាញ់ចូលទឹកដីបរិយនគរវិញបើដូច្នេះស្រោតធ្វើដំណើរទៅសិនThank you.
ដែលខ្ញុំបានឃ្លាតចាកឆ្ងាយអំពីទឹកដីមហានគរមកខាត់រៀននៅមុនអាគមគាថាជាមួយសម្ដេចព្រះគ្រូហើយខ្ញុំក៏បានរៀនចេះចប់នៅមុនវិជ្ជាការចប់ទុកប្រុសហើយដែរថ្ងៃនេះមានការនឹករលឹកដល់នគរខ្លាំងណាស់ច្រើនឆ្នាំកន្លងដែរបានសិក្សាវិជ្ជាការចិនចប់បញ្ញាក្តីច្រើនឆ្នាំកន្លងដែរបានសិក្សាមុនវិជ្ជាការចិនចប់សេចក្តីឆ្នាំកន្លងមកហើយដែលរុកខ្ញុំបានឃ្លាតចាកឆ្ងាយអំពីនីមហានគរមកហាត់រៀននៅមុនអាគមគាថាជាមួយសម្ដេចព្រះគ្រូតាហើយខ្ញុំក៏បានរៀនជាចប់នៅមុនគម្ពីរត្រៃយុត្តត្រៃការអស់ទៅហើយដែរក៏ថ្ងៃនេះខ្ញុំបានឃ្លាតចាកឆ្ងាយអំពីសម្ដេចព្រះគ្រូក៏ប៉ុន្តែមកដល់នេះផ្លូវបំបែកហើយចុះថ្ងៃនេះបែរអីបានជាមិនឃើញមហារាជដែលជាសិស្សរួមគ្រូជាមួយនឹងខ្ញុំមកជួបខ្ញុំរុកខ្ញុំដើម្បីនិយាយគ្នាចូលមហានគរអញ្ចឹងឬមួយក៏គេធ្វើដំណើរទៅនិមហានគរគេបាត់ហើយតែដឹងអបាទដូច្នេះខ្ញុំនៅបោះពលាជ័យនៅកណ្ដាលនេះព្រៃនេះសិនចានណាសំឡាញ់យើងបានលួចឈ្មោះសំឡាញ់ពីក្រោយហើយសំឡាញ់អាចទប់ទល់ជាមួយនឹងយើងបានមហារាជទូប្រាប់បង្គំជាខ្ញុំមិននឹកថាមហារាជនេះបែរជាលាលួចវាយឈ្មោះទូប្រាប់បង្គំពីក្រោយយ៉ាងដូចនេះខំតែទូប្រាប់បង្គំជាខ្ញុំទប់ទាន់ខំអីទូប្រាប់បង្គំត្រូវគ្រោះថ្នាក់ចាក់ជាពំខានឡើយក្រាបទូលអសំឡាញ់យើងលួចឆ្មក់សំឡាញ់ដោយសារតែចង់ដឹងថាសំឡាញ់មានការប្រុងប្រយ័ត្នចំពោះសត្រូវដែលមកពីក្រោយខ្នងឬអត់តែសំឡាញ់ពិតជារហ័សរហ័សមែនសំឡាញ់ពិតមែនហើយរីឯថ្វីដៃមហារាជកប់នេះមានកម្លាំងខ្លាំងក្លាអនុភាពដោយដំរីសាទាំង7ដែរទូប្រាប់បង្គំជាខ្ញុំទប់សឹងតែមិនជាប់ហើយក្រៃអាសំឡាញ់នៅមានខ្លាំងជាងនឹងទៀតអូបានន័យថាមហារាជនៅមានវិជាខ្លាំងជាងនឹងតក់ទៀតអីមែនមែនមែនសំឡាញ់កំបិតទប់យើងអាចថ្លែងសរជាអាគីមីបាញ់ទម្លុះនៃដុំពពកបានរាប់ម៉ឺនយោជន៍នោះថាសំឡាញ់អូអញ្ចឹងទៀតផងអីយើងមិននឹកស្មានថាមហារាជលួចរៀននៅមុនកម្ពី
ថ្លែងសរមិនឲ្យទូព្រះបង្គំជីខ្ញុំដឹងយ៉ាងដូច្នេះសោះក្រាបទូលឲ្យចោះធ្នូជ័យសម្លាញ់តើវាមានអរិភាពខ្លាំងប៉ុណ្ណាអូរីឯធ្នូជ័យរបស់ទូព្រះបង្គំជីខ្ញុំទូព្រះបង្គំជីខ្ញុំតាំងតែអំពីសម្ដេចព្រះគ្រូចងដៃថ្ងៃណាមកនោះទូព្រះបង្គំមិនមែនទេសាក់នៅធ្នូជ័យនេះទេក្រាបទូលអូបើដូច្នេះយើងជាសិស្សរួមគ្រូយើងចង់បបួរសម្លាញ់សាក់នៃមន្តអាគមនៃកំបិតទៅព្រមទាំងធ្នូរបស់សម្លាញ់តើសម្លាញ់ហ៊ានសាក់ជាមួយយើងឬអត់មហារាជទូព្រះបង្គំជាខ្ញុំមិនចង់សាក់នៅមន្តគម្ពីត្រៃយុទ្ធត្រៃកាលនោះអីទេបើសិនជាការណាសាក់នៅមន្តវិជ្ជាទាំងអស់នេះត្រូវតែមានម្ខាងគ្រោះថ្នាក់ចាក់ជាពំខានក្រាបទូលអេបើន័យថាសម្លាញ់មិនហ៊ានសាក់ជាមួយនឹងយើងបើតាមយើងគិតហើយជាសម្លាញ់មិនទាន់រៀនចេះនៃគម្ពីត្រៃវេទត្រៃយុទ្ធត្រៃដានោះទេរីឯគម្ពីត្រៃយុទ្ធត្រៃកាទូប្រាប់បង្គំជីខ្ញុំបានរៀនចេះចប់សពគ្រប់អស់ហើយណាស់ហើយតែចុះបើមហារាជចង់សាក់នៅមុនគម្ពីនៃវិជាសិលទាំងឡាយនោះទូប្រាប់បង្គំជីខ្ញុំបំណងតាមមហារាជតែចុះក្រាបទូលអើចុះសម្លាញ់ចាប់តាមទៅចុះសម្លាញ់សម្លាញ់ចាប់តាមទៅចុះសុំនឹកគុណដល់សម្ដេចព្រះគ្រូទូព្រះបង្គំជីខ្ញុំប្រើអគមគិតថាហើយសកណាឲ្យបានដូចនេះសេចក្តីពងប៉ុណ្ណឹងរបស់ខ្ញុំប្រកាសណាផងចុះសម្លាញ់គោមិនធម្មតាដែរអាចទប់ទល់នៃកម្រិតទឹកយើងបាទបើដូច្នេះយើងអស់ចិត្តហើយណាសម្លាញ់ពិតមែនហើយឥឡូវនេះច្រើនឆ្នាំកន្លងមកហើយដែលយើងបានរួមសុខរួមទុក្ខជាមួយនឹងគ្នាហើយនៅតាំងហាត់រៀនអាគមគិតថាជាមួយនឹងគ្នាឥឡូវនេះយើងក៏បានឃ្លាតចាក់ឆ្ងាយអំពីសម្ដេចព្រះគ្រូមកដល់នេះផ្លូវបំបែកនេះហើយពេលដែលយើងត្រូវបែកគ្នាហើយពិតមែនទេមហារាជពិតមែនហើយសម្លាញ់កន្លែងនេះហើយដែលជាកន្លែងយើងជួបគ្នាហើយក៏ជាកន្លែងដែលយើងបែកគ្នាមុននឹងយើងបែកគ្នាយើងសូមផ្ដាំទៅសម្លាញ់ថាបើមានម្ចាស់មិត្តណាចង់ឆ្លៀនពៀននគររបស់សម្លាញ់សូមប្រែជារាជសារឲ្យទូព្រះមង្គមទូព្រះបង្គំនឹងធ្វើដំណើរទៅជួយសម្លាញ់ភ្លាមពិតមែនហើយរីឯមហារាជក៏អញ្ចឹងដែរបើសិនជានៅទឹកដីមហានគរសហកោះក្រៃមានសត្រូវណាប៉ុនប៉ងយីយីចង់បានមហានគររបស់មហារាជមហារាជផ្ញើជារាជសារឲ្យទូព្រះបង្គំជាខ្ញុំទូព្រះបង្គំចិត្តរាជ
នឹងទៅជួយមហារាជចាក់ជាពំខានក្រាបទូលអឺល្អណាស់សំឡាញ់បើដូច្នេះយើងលាសំឡាញ់សិនហើយពិតមែនហើយធ្វើដំណើរសុខសប្បាយតាមផ្លូវលឿនទេអឺថែប្រកាយផងសំឡាញ់ពិតមែនហើយយើងលាសិនថ្ងៃក្រោយជួបគ្នាព្រៃឈ្មោះមកដល់នគរពិរាណសីបានចោលកន្ទុយភ្នែកលេខឃើញថានេះនគរពិរាណសីមានទឹកដីធំទូលំទូលាយយើងចង់បាននគរនេះមកធ្វើជារបស់យើងបានលាចាផុតពីលោកគ្រូដាទៅចូលទឹកបរិនគរបានលាចាផុតពីសំដេចព្រះមហាគ្រូគង់ទៅនគរទឹកដីបរិបានចោលភ្នែកឃើញនគរពីរៀនណាស្អីមានទឹកដីធំមេអង្អាចាបានពងក្នុងចិត្តថាមាននគរពីរៀនស្អីនេះសម្បូរតដោយអាណាបជារាជជាច្រើនបើដូច្នេះចង់ដឹងថាអាណាជាអ្នកយាមទ្វារនៅកន្លែងនេះអឺអានេះយាមទ្វារអឺអានេះយាមទ្វារចំគាត់ចោះអាណាគេហ្នឹងហ៎មាត់លូឡាមាត់លូឡានៅកំហែងហ្នឹងហ៎គឺអញមានកាវ៉ៃមានកាអអើអូយមានកាគ្មានលុយចង់ដៃទេយេមិនមែនកាកូនកាចៅទេហើយចង់អីចោះគឺមានកាកិច្ចការកិច្ចការកិច្ចការអូយកិច្ចការអអើអើអើអញ្ចឹងមិននិយាយឲ្យច្បាស់អូយលើឯងនៅកន្លែងណាខ្ញុំនៅក្រោយណាអើបើអញ្ចឹងអញទៅជួបឯងអូយនៅណាហ្នឹងអអញនៅខាងមុខអូខ្ញុំនៅក្រោយនេះទេអើនៅហ្នឹងអញ្ចឹងហ្នឹងហើយនៅហ្នឹងចាំទៅជួបនៅណាវៃឯណាមកនៅអូអាយៀមទ្វាអើយថៃអាចុះឯងនៅណាអាមនុស្សនៅមុខអើយនៅណាហ្នឹងអញនៅខាងក្រោយអូ
ៅមុខឬទៅក្រោយនោះមនុស្សនៅមុខណាអាចខួតអីជេអញទេអធិបាញ់អញនៅខាងក្រៅអាចចាំឲ្យវាមកក្នុងហើយនៅនោះចាំគេទៅជួបអើវេទនាម៉ាចុំអានឹងក៏យូរមើលអូអានេះយឹមធឿហើយវាថៃចោអឯងនៅណាអឺអាមនុស្សនៅក្រោយណាអញមកមុខឯងនៅក្រោយហើយគេឲ្យចាំនៅក្រោយឲ្យទៅមុខអើឥឡូវមកជួបអញអូយវេតានីម៉ែនៅនៅនោះឲ្យចាំគេទៅជួបងអញណាចង់ឃើញមុខវាណាអញចង់ឃើញមុខផងឲ្យស្រេចប៉ុណ្ណឹងឲ្យចាំមើលតាជួបក្បាលមកវៃឆ្នាំងឲ្យចាំមើលឯងឲ្យតាជួបមុខក្បាលឲ្យមកវៃសឡងហើយសឡងហ្នឹងមិនមែនសឡងធម្មតាណាសឡងកកោក្ដោថ្នោទៀតហ្នឹងនៅណាហ្នឹងអូឯណាមនុស្សអើញោវៃណាមកក្បាលវៃឆាងហ៎បាទអាយវៃណាវៃក្បាលដូចហ៎អាដូចអាណាអាដូចវាមកសុំលោកតាផឹកស្រាងាកមិញអាដូចអាដូចណាអាដូចឈួនអូចង់វ៉ាន់អញអត់ស្គាល់យីចង់ចាត់ទៅតាមវាដែរមែនអញមិនមែនខ្សែអាឈួតទេអូមែនខ្សែអាដូចស្បាបងប្អូនអាដូចហ្នឹងប្រអងទុំកុំសុំក្រាបថ្វាយកុំកាអើឡូអូយស្អីស្អីអូយហើយអ្នកយាមទ្វារឲ្យអ្នកយាមចក្រានណាស់ខ្លៃចេះទុំកុំយាមទ្វារផងហើយយាមចក្រានផងអូអែអូស៊ីច្រើនមុខមែនអាអូស៊ីបានចឹងឥឡូវហ្នឹងធំចំចំអានឹងឈ្មោះអីអាអត់ដឹងផងនឹងវាឈ្មោះអីផងនោះអានោះហើយឈ្មោះអីផ្លោះអាផ្លោះទៅកូនកោអាចោលផោធិនណៃស្ងៀមហើយអត់ចេះខ្លាចហេយបើប៉ុណ្្នឹងអាយាមទ្វារដែរហើយយាមទៅទ្វារទេអើហើយគ្នាឯងមានប្រមាណអ្នកគ្នាអហ៎ហើយមកឈឺហើយលឺអាចសួរឲ្យអត់4នាក់អើតើហើយវាមកជួបអាចទាំងអស់អាស្ទៀនណាអីហើយដើរស៊ីបាយនៅអើម៉ែអានេះហើយស៊ីបាយអត់ដែរវាមកវាអង្គបានវល់ពេញអើអើហើយប្រឹងស្លុតផឹងវាយទៅអាហ្នឹងកូនបកកើតហើយហើយមកឲ្យស៊ីបាយនៅបានហើយហ៎បានហើយវាស៊ីហើយវាស៊ីហើយវាស៊ីស្លោកកោក្ដោថ្នោតហ៎ហើយស្ដាប់អញឲ្យច្បាស់ឮទេអើអ្នកយាមទាំងប្រមាណហើយមកជួបអញគូអ្នកលោកបងទៅហើយមកអាចទៅហាត់មកហើយនៅតបាមួយវាធ្វើអីអូច្រឡំហើយយាមមកណាវាណាតែផ្សេងទុំកុំច្រឡំអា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 នោះអានោះអានោះអានោះហើយមើលមកឲ្យបកលឹកជាផងបកលឹកជាមើលឆ្កែហ្មិចហ៎